តាក់ទងទៅនឹងរឿងព្រហ្មចារីហ្នឹងណាព្រោះខ្ញុំអាសាទទួលបានសារនៅរបស់មិត្តនារីជាច្រើនអ្នកដែលគាត់និយាយថាអឺបងអឺបើសិនជាខ្ញុំសម្រេចកម្មឲ្យខ្លួនឯងអញ្ចឹងតើខ្ញុំអាចអស់ព្រហ្មចារីអត់ឬក៏គាត់សួរតាក់ទងទៅនឹងថាអូបងខ្ញុំធ្លាប់ជ្រុលជួជាមួយនឹងដៃគូទី1ហើយហើយខ្ញុំត្រៀមខ្លួននឹងរៀបការជាមួយនឹងមនុស្សប្រុសទី2របស់ខ្ញុំហ្នឹងតើគេអាចដឹងអត់និយាយទៅឲ្យតាក់ទងនឹងរឿងព្រហ្មចារីកន្លែងហ្នឹងណាអឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាចែមនុស្សស្រីជាពិសេសអ្នកទាំងអស់គ្នាទៅទុកព្រហ្មចារីទៅឲ្យមនុស្សប្រុសដើម្បីឲ្យគេទទួលស្គាល់តម្លៃរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាបានចាត់ទុកតម្លៃរបស់ខ្លួនឯងណាបានត្រឹមតែប្រដាប់ភេទរបស់ខ្លួនឯងឯងអ្នកទាំងអស់គ្នាចង់ទុកព្រហ្មចារីទុកហ្នឹងគឺទុកឲ្យខ្លួនឯងហើយយើងទុកតម្លៃរបស់ខ្លួនឯងជាមនុស្សស្រីទៅក្នុងកណ្ដាប់ដៃរបស់មនុស្សប្រុសណាម្នាក់ដែលយើងអត់ស្គាល់ដែលយើងមិនដឹងថាពេលណាជួបមកកំណត់ថាអូម្នាក់ហ្នឹងគឺជា